បាទ MSX មួយគ្រឿងនេះគឺមកធ្វើការផ្លាស់ប្ដូរជាមួយស្បែកអំយ៉ាបងប្អូនណាបាទគាត់ជិះបានយូរមែនតើសម្រាប់ម៉ូតូនេះគឺតាំងពី2014 2015មកម៉េះណាបាទអញ្ចឹងសម្រាប់បងប្អូនមានបញ្ហាជិះទៅរៀងងាងដេប៉ាបាទជិះទៅអត់សូវលឿនបាទបងប្អូនអាហ្នឹងបញ្ហាភាគច្រើនមកគឺមកពីស្បែកអំយ៉ាណាបាទអញ្ចឹងសម្រាប់ម៉ូតូគាត់ផ្ទាល់គឺគាត់ឡើងភ្នំបងប្អូនបាទឡើងភ្នំចុះភ្នំទៅវាឆាប់អស់ប៉ុន្តែសម្រាប់ម៉ាស៊ីនស៊េរីនេះគឺណែនមែនតើមកសុំសរសើរមែនតើណាបងប្អូនបាទអញ្ចឹងសម្រាប់ម៉ូតូនេះយើងធ្វើការផ្លាស់ប្ដូរស្បែកអំយ៉ាហើយយើងលាងមកស្អាតជូនម៉ួយតែម្ដងបាទដោយសារតែគាត់មកពីឆ្ងាយដែរបងបងប្អូនបាទអញ្ចឹងបងប្អូនមានតម្រូវការចង់ធ្វើម៉ាស៊ីនបាទចង់លាងមកស្អាតឬក៏បាទម៉ាស៊ីនលាន់ម៉ាស៊ីនខ្សោយម៉ាស៊ីនហុយផ្សែងបាទយកអត់សូវបានជិះទៅរៀងស៊ីសាំងបងប្អូនអាចតំណតំណងមកបានបាទអរគុណច្រើន។